ជម្រាបសួរអូនពូមីងការងាររបស់អូននៅព្រឹកនេះម៉ាក់ម៉ាក់ប្រាឲ្យជូតកញ្ចក់ទូសម្អាងរបស់ម៉ាក់ម៉ាក់ជូតជូតក្លែកមើលទូទូរឿងថៃនេះយ៉ាងល្អមើលលួចមើលបន្តិចតើអូនលួចមើលតាំងតិចម៉ាមីថាឲ្យឥឡូវអូនជូតតែអង្គុយសម្រាកមួយផ្លែបន្តិចទៀតបានអូនជូតទៀតចាំបាត់អូនចិត្តសិនតាំងផ្លែទីជូតជូតកញ្ចក់អាចមើលខាងក្រៅដូចប្លាអីសូសអូនក៏ជូតខាងក្រៅម្ដងជូតកញ្ចក់ហើយក៏ប្រមូលយកអាវ៉ាអាវ៉ាន់របស់អូនមកបើកដាក់នៅក្នុងទូម៉ាមីទូខោអាវម៉ាមីទេតែអូនច្រឡំយកលេរបស់អូនយកមកដាក់ក្នុងទូម៉ាក់យីនេះបែកមុខអូនអូនអត់ដឹងមិនដែរអូនពេលរៀបយូរយូរទៅអូនរៀងវែងវែងអូនអត់ដឹងថាអានឹងទូម៉ាមីឬទូអូនឥឡូវចូលដល់រៀបអាវ៉ាអាវ៉ាន់លេរបស់អូនម្ដងអូនប្រមូលបាល់ដាក់ចូលទៅក្នុងថង់ហើយដាក់ចូលទៅខោទឹកនោមអូននឹងដាក់ចូលទៅក្នុងកន្ត្រក់របស់អូនវិញអូយដែលរៀងធ្ងន់ណាស់អូនពូមីងអើយវាជាធ្ងន់មែនតើយាយនេះឥឡូវអូនរៀបហើយហើយអូនពូមីងម៉ាមីអនុញ្ញាតឲ្យអូនលេងម្ដងអរគុណអូនពូមីងជួយគ្នាណាក្រោយទៀត